កុមារីកម្ពុជាមួយក្រុមដែលមានអាយុត្រឹមដប់មួយនិងដប់ពីរឆ្នាំបានចូលរួមការប្រកួតផ្តាច់ព្រ័ត្រជាសកលមួយខាងសរសេរកម្មវិធីអេបសម្រាប់ទូរស័ព្ទឈ្មោះ Technovation Challenge World Pitch Summit ដែលបានប្រព្រឹត្តទៅកាលពីសប្តាហ៍ប៉ុន្មានសប្តាហ៍កន្លងទៅនេះនៅទីស្នាក់ការកណ្តាលក្រុមហ៊ុន Google ក្នុងតំបន់បច្ចេកវិទ្យា Silicon Valley សហរដ្ឋអាមេរិកទោះបីជាពួកគេមិនទទួលបានរង្វាន់ធំក្តីក៏ពួកគេត្រូវមើលឃើញថានឹងផ្ដល់ជាការជំរុញទឹកចិត្តមួយដល់កុមារីនិងស្ត្រីខ្មែរដែលបានចាប់អារម្មណ៍នឹងវិស័យបច្ចេកវិទ្យាលោកសង្សុផាត នៃ VOA ជួនសេចក្តីរីកាពីតំបន់ Silicon Valley រដ្ឋ California ចុះអ្នកណាមិនចូលចិត្តការបញ្ចុះតម្លៃ នេះជាការបង្ហាញកម្មវិធីអេបទូរស័ព្ទមួយដែលស្ដាប់ទៅដូចជាការបង្ហាញឬហៅថា pitch ដែលមានជាទៀងទាត់នៅតំបន់បច្ចេកវិទ្យា Silicon Valley ដែរប៉ុន្តែកុមារីខ្មែរទាំង 5 នេះមិនមែនបង្ហាញកម្មវិធីអេបរបស់ពួកគេដើម្បីប៉ោងចង់ក្លាយជាមហាសេដ្ឋីក្រុមហ៊ុនបច្ចេកវិទ្យាថ្មីមួយនោះទេកុមារី Learn Dara Sucheng អាយុ 12 ឆ្នាំប្រធានក្រុមនិងសមាជិក4នាក់ទៀតបញ្ចប់ការបង្ហាញជាភាសាអង់គ្លេសនេះដោយបញ្ចុះបញ្ចូលក្រុមចៅក្រុមវិយតម្លៃ ឲ្យគាំទ្រកម្មវិធីអេបតាមទូរស័ព្ទឈ្មោះ Cambodia Identity Product របស់ពួកគេយ៉ាងដូចនេះថា Let's fight poverty by using our app. Don't fight customer សូមជួយប្រឆាំងភាពក្រីក្រដោយប្រើអេបយើងខ្ញុំ សូមកុំខំស្វែងរកអតិថិជនសម្រាប់ផលិតផលរបស់អ្នក ប៉ុន្តែគួរស្វែងរកផលិតផលសម្រាប់អតិថិជនអ្នកវិញ សូមអរគុណ កុមារីខ្មែរដែលមានអាយុត្រឹម 11 និង 12 ឆ្នាំទាំងនេះ បានឆ្លងមហាសមុទ្រប៉ាស៊ីហ្វិកនិងហាត់រៀនការឡើងបង្ហាញជាភាសាអង់គ្លេសយ៉ាងស្ទាត់ជំនាញដើម្បីមកចូលរួមនៅក្នុងការប្រកួតផ្តាច់ព្រ័ត្រមួយសម្រាប់កុមារីដែលសរសេរកូដកុំព្យូទ័រឈ្មោះ Technovation Challenge 2017ពួកគេបានក្លាយទៅជាឧទាហរណ៍ដែលលើកទឹកចិត្តមួយដល់កុមារីនិងស្ត្រីផ្សេងទៀតនៅទូទាំងពិភពលោកដែលប្រាថ្នាចង់ចាប់យកអាជីពនៅក្នុងវិស័យបច្ចេកវិទ្យា ពួកគេក៏ចង់ជួយប្រឆាំងនឹងភាពក្រីក្រនៅក្នុងប្រទេសកម្ពុជាដែលជាប្រទេសកំណើតរបស់ពួកគេផងដែរដោយបង្កើតបច្ចេកវិទ្យាតាមទូរស័ព្ទមួយដែលអនុញ្ញាតឲ្យសិប្បករអាចលក់ផលិតផលខ្មែរតាមអ៊ីនធឺណិតសមាជិកក្រុមមួយទៀតគឺកុមារីជាសុជាតាអាយុ 11 ឆ្នាំពន្យល់អំពីគោលដៅនៃកម្មវិធីអេបនេះដល់ចៅក្រុមវិយតម្លៃដែលកំពុងស្ដាប់យ៉ាងដូចនេះថា We want to increase employment for Cambodian. So there will be a reduction of Cambodian. ខ្ញុំជួយបង្កើតការងារឲ្យពលរដ្ឋខ្មែរដើម្បីបន្ធូរជនចំណាក់ស្រុកដែលទៅប្រទេសជិតខាងកាត់បន្ថយភាពក្រីក្រដោយបង្កើតចំណូលនិងផ្តល់ជំនួយដល់ពលរដ្ឋខ្មែរ ទោះបីសកលភាវូបនីយកម្មបានជំរុញឲ្យមានកំណើនសេដ្ឋកិច្ចនៅក្នុងប្រទេសកម្ពុជាជាពិសេសកំណើនក្នុងវិស័យទេសចរណ៍ក្តី សកលភាវូបនីយកម្មក៏បាននាំឲ្យមានវិសមភាពសេដ្ឋកិច្ចនិងការប្រកួតប្រជែងកាន់តែខ្លាំង កុមារីទាំងនេះគិតថាកម្មវិធីអេបរបស់ពួកគេអាចជួយដោះស្រាយបញ្ហានេះបាននៅមុនពេលជួបចៅក្រុមវាយតម្លៃកុមារី Learn Dara Sucheng ពន្យល់ប្រាប់ VOA អំពីគោលបំណងមួយទៀតនៃកម្មវិធីអេបនេះថា And also we want to promote our culture ពួកយើងក៏ចង់ផ្សព្វផ្សាយវប្បធម៌ខ្មែរទៅកាន់ពិភពលោកផងដែរដោយពួកគេមានអាយុដ៏ក្មេងខ្ចីនេះមិនមានអ្នកណារំពឹងថាពួកគេអាចជួយដោះស្រាយបញ្ហាសំខាន់ៗរបស់ប្រទេសជាតិនោះទេ ប៉ុន្តែវត្តមានរបស់ពួកគេនៅក្នុងការប្រកួតដាច់ព្រាត់នេះបានឆ្លុះបញ្ចាំងឲ្យឃើញពីបញ្ហាមួយទៀតគឺមានស្ត្រីតិចតួចប៉ុណ្ណោះដែលប្រឡូកក្នុងវិស័យបច្ចេកវិទ្យានៅក្នុងប្រទេសកម្ពុជាក្នុងចំណោមនិស្សិតដែលជ្រើសរើសជំនាញព័ត៌មានវិទ្យានៅក្នុងឆ្នាំ 2010 ស្ត្រីមាន ត្រឹម 14%ប៉ុណ្ណោះនេះជាស្ថានភាពមួយដែលអ្នកខ្លះយល់ថាបណ្ដាលមកពីការមិនទទួលបានភាពស្មើគ្នាខាងការអប់រំ ព័ត៌មាន ឬកង្វះខាតជនគំរូដែលជាស្ត្រីនៅក្នុងវិស័យបច្ចេកវិទ្យាកម្មវិធីដូចជា Technovation នេះរំពឹងថានឹងអាចជួយកែប្រែនិន្នាការនេះអ្នកស្រី Tarash Klosky ជាស្ថាបនិកនិងជានាយកប្រតិបត្តិនៃអង្គការ Iridescent ដែលជាអ្នករៀបចំកម្មវិធី Technovation នេះថ្លែងប្រាប់ VOA ថា So I think for the first time in history technology can really ជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្របច្ចេកវិទ្យាពិតជាអាចជួយស្ត្រីឲ្យមានសម្លេងខ្លាំងក្លានិងបង្កើតសង្គមមួយដែលមានសមភាពនេះជាលើកទី 1 ហើយដែលកុមារីខ្មែរបានជាប់មកប្រកួតដាច់ព្រាត់នៅក្នុងកម្មវិធី Technovation នៅតំបន់ Silicon Valley សហរដ្ឋអាមេរិកកុមារខ្មែរទាំងនេះបានក្លាយជាឧទាហរណ៍មួយអំពីលទ្ធភាពដែលបច្ចេកវិទ្យាអាចជួយជំរុញដល់សមត្ថភាពស្ត្រីបាន ប្រសិនបើពួកគេទទួលបានការអប់រំការឧបត្ថម្ភនិងការលើកទឹកចិត្តត្រឹមត្រូវពីគ្រួសារនិងសង្គមថ្មីបើកុមារីទាំងនេះភាគច្រើនមកពីក្រុមគ្រួសារដែលមានជីវភាពខ្វះខាតក្តីពួកគេបានទទួលការបណ្ដុះបណ្ដាលពីសាលាអន្តរជាតិ Liga Learning Center ដែលជាអង្គការមួយផ្ដោតទៅលើការអប់រំបែបគម្រោងរៀនដកពិសោធន៍និងភាពជាអ្នកដឹកនាំ
ដែលខុសប្លែកពីការអប់រំតាមកម្មវិធីអប់រំរបស់រដ្ឋលោកម៉ៅមនីជាវិស្វករខាងកម្មវិធី software computer ដែលបានបម្រើការនៅក្នុងវិស័យបច្ចេកវិទ្យាក្នុងតំបន់ Silicon Valley នេះអស់រយៈពេល20ឆ្នាំមកហើយពេលលោកបានដំណឹងពីមិត្តភ័ក្តិអំពីការដែលមានកុមារីខ្មែរចូលរួមនៅក្នុងការប្រកួតលំដាប់ពិភពលោកនេះលោកក៏បានប្រញាប់មកចូលរួមភ្លាមលោកម៉ៅមនីដែលមានកូនស្រីអាយុ11ឆ្នាំដែរនោះបានសម្ដែងការស្ញប់ស្ញែងចំពោះកុមារីទាំង5ថាយើងឃើញថាវាមោទនភាពមួយឃើញកូនខ្មែរយើងទុំអាយុ10មកដល់10ឆ្នាំចេះធ្វើបានអេបចេះអាចធ្វើបានហើយអាការសំខាន់មានចិត្តថាចង់ជួយខ្មែរយើងឲ្យមានអាការព្រោះថាមានជីវភាពរស់នៅឲ្យបានល្អប្រើអេបខ្ញុំមានពិសា impress មួយជាងគេហ្នឹងឃើញថាចង់ឲ្យថាខ្មែរយើងបន្តរស់ស៊ីនៅប្រទេសក្រៅទៀតចឹងនោះមានថាឲ្យប្រើអេបហ្នឹងទោះបីយ៉ាងណាក៏ដោយឃើញថាក្មេងមានចិត្តអញ្ចឹងហើយរៀនបានប៉ុណ្ណឹងធ្វើបានប៉ុណ្ណឹងវាអស្ចារ្យមែនទែនលោកជឿថាការដែលមានកុមារីទាំង5មកប្រកួតដល់តំបន់ Silicon Valley នេះនឹងលើកទឹកចិត្តឲ្យកុមារីនិងយុវនារីខ្មែរផ្សេងទៀតចាប់អាជីពខាងវិស័យបច្ចេកវិទ្យានេះកាន់តែច្រើនក្នុងចំណោមយុវនារីអាមេរិកាំងដើមកំណើតខ្មែរដ៏តិចតួចដែលបម្រើការនៅក្នុងវិស័យបច្ចេកវិទ្យានៅតំបន់ Silicon Valley នេះមានកញ្ញា Pauline Seng អ្នកគ្រប់គ្រងកម្មវិធីមួយរូបនៅក្រុមហ៊ុន Google ដែលជាកន្លែងនៃការប្រកួតនេះក្រោយពីបានទទួលដំណឹងពីការប្រកួតដែលមានកុមារីខ្មែរចូលរួមនោះកញ្ញាផូលីនសេងក៏បានមកគាំទ្រហើយនិយាយថាកុមារីទាំង5បានក្លាយជាគំរូរួចទៅហើយដល់ស្ត្រីផ្សេងទៀតរួមទាំងកញ្ញាខ្លួនឯងផងដែរដែលទើបចាប់ប្រឡូកក្នុងវិស័យបច្ចេកវិទ្យានេះពេលដែលកញ្ញាមានអាយុ23ឆ្នាំ Oh yeah definitely I mean look at them they're here in Silicon Valley and there's going to be so many people who will aspire ប៉ុន្តែមើលចុះពួកគេបានមកដល់ Silicon Valley នឹងមានស្ត្រីជាច្រើនទៀតដែលនឹងខំប្រឹងឲ្យបានមកដល់ដំណាក់កាលនេះដោយក្មេងស្រីទាំងនេះដែលនឹងជំរុញឲ្យក្មេងស្រីផ្សេងទៀតចាប់អារម្មណ៍នឹងបច្ចេកវិទ្យាកញ្ញាផូលីនសេងថ្លែងថាបច្ចុប្បន្ននេះស្ត្រីនៅអាមេរិកមានភាពងាយស្រួលជាងមុននៅក្នុងការចូលប្រឡូកក្នុងវិស័យបច្ចេកវិទ្យាដោយសារមានកម្មវិធីគ្រប់គ្រងច្រើនជាងមុនដូចជាកម្មវិធី Technovation ជាដើមបុគ្គលិកក្រុមហ៊ុន Google រូបនេះដែលបានទៅទស្សនាប្រទេសកម្ពុជាកាលពីប៉ុន្មានឆ្នាំមុនជឿជាក់ថាយុវតីក្នុងចំនួនកុមារីទាំង5នឹងកាន់តែមានអនាគតត្រចះត្រចង់ក្នុងវិស័យនេះដែលអាចជួយជំរុញដល់វិស័យបច្ចេកវិទ្យាដ៏ក្មេងខ្ចីរបស់កម្ពុជានៅក្នុងចំណោមអ្នកគាំទ្រក្រុមខ្មែរក៏មាននិស្សិតខ្មែរពីប្រទេសកម្ពុជាមួយរូបផងដែរគឺកញ្ញាគីវីឡៃវ៉ាន់អាយុ23ឆ្នាំនិស្សិតបរិញ្ញាបត្រវិទ្យាសាស្ត្រកុំព្យូទ័រនៅសាកលវិទ្យាល័យ Brown University នៅរដ្ឋ Rhode Island កញ្ញាកំពុងធ្វើកម្មសិក្សាខាងវិស្វកម្ម Software Computer រយៈពេល3ខែនៅក្រុមហ៊ុន Google ក្នុងរដ្ឋ California នេះកញ្ញាបានទទួលដំណឹងអំពីការដែលមានកុមារីខ្មែរមកប្រកួតនៅក្រុមហ៊ុន Google ដែលកញ្ញាកំពុងធ្វើកម្មសិក្សានេះតាមរយៈការផ្សាយរបស់ VOA ហើយកញ្ញាមានអារម្មណ៍រំភើបខ្លាំងនៅពេលបានឃើញពួកគេឡើងលើឆាកបង្ហាញអំពីកម្មវិធី App មួយដែលកញ្ញាថាពិបាកបង្កើតការនេះធ្វើឲ្យកញ្ញាគីវីឡៃវ៉ាន់នឹកឃើញដល់កាលពីកញ្ញាមានអាយុដូចកុមារីទាំង5ឃើញក្មេងៗហ្នឹងអាយុតែប្រហែល12ដល់ប៉ុន្តែដូចមានទំនុកចិត្តខ្លួនឯងខ្ពស់ហ่าហើយនៅឃើញការខ្ញុំអាយុប៉ុណ្ណឹងប្រើកុំព្យូទ័រដូចនៅរៀងលវិលថាដូចអត់សូវចេះឡើយហើយអត់ចេះកូដអត់ចេះអីហ្នឹងហើយឃើញគាត់បង្កើតអាប់មួយហ្នឹងដូចលវិលថាហ្នឹងហើយដូចរំភើបហើយការខ្លះពេលគាត់ឡើងដូចចង់ស្រក់ទឹកភ្នែកដែររំភើបពេកនៅក្នុងការប្រកួតរយៈពេល2ថ្ងៃនេះក្រុមកុមារីខ្មែរដែលបង្កើតកម្មវិធី Cambodia Identity Productមិនបានឈ្នះរង្វាន់ធំនោះទេគឺបានចាញ់ក្រុមយុវតីមកពីទីក្រុងហុងកុងប៉ុន្តែយ៉ាងនេះក្តីពួកគេមានមោទនភាពដែលពួកគេត្រូវបានជ្រើសរើសពីជាង 1,000 ក្រុមនៅទូទាំងពិភពលោកហើយបានជាប់មកប្រកួតផ្ដាច់ព្រ័ត្រនៅតំបន់បច្ចេកវិទ្យាដ៏ល្បីរបស់សហរដ្ឋអាមេរិកនេះកុមារីយុសសេរីសប្តាអាយុ12ឆ្នាំថ្លែងប្រាប់ VOA នៅក្រៅកម្មវិធីប្រកួតនេះថាខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តដែលក្រុមខ្ញុំអាចមកបានមកដល់វគ្គនេះដោយសារពួកគេជាក្រុមជាប់ក្នុងវគ្គផ្ដាច់ព្រ័ត្រក្រុម CIT របស់ខ្មែរនេះបានទទួលអាហារូបករណ៍ $5,000 ដុល្លារត្រឡប់ទៅស្រុកវិញឆ្លើយតបទៅនឹងសំណួររបស់ VOA ក្រោយពីបានទស្សនាការថ្លែងរបស់ប្រធានក្រុមហ៊ុន Google ដែលជាបុរសគឺលោកសុនដាពិចៃនៅក្នុងពិធីបិទនៃកម្មវិធីប្រកួត Technovation នេះថាតើកុមារីខ្មែរទាំង5គិតថាមហាក្រុមហ៊ុនបច្ចេកវិទ្យាមួយនេះអាចនឹងមានស្ត្រីជាមេដឹកនាំទៅអនាគតទេពួកគេឆ្លើយព្រមគ្នាថា Yeah ចា៎ទោះបីរឿងនេះអាចឬមិនអាចក្លាយជាការពិតទៅពេលអនាគតក្តីក៏កុមារីខ្មែរទាំង5បានក្លាយទៅជាក្រុមជនគំរូមួយរួចទៅហើយរាយការណ៍ពីតំបន់បច្ចេកវិទ្យា Silicon Valley រដ្ឋ California ខ្ញុំសង្សុផាត VOA
សួស្តីលោកអ្នកស្ដាប់ជាទីមេត្រី VOA យើងខ្ញុំមានកម្មវិធី Hello VOA ពីរលើកក្នុងមួយសប្តាហ៍គឺនៅថ្ងៃច័ន្ទនិងថ្ងៃព្រហស្បតិ៍យើងខ្ញុំមានភ្ញៀវពិសេសនិងអ្នកជំនាញការនានាពីបញ្ហាផ្សេងរួមមាននយោបាយសិទ្ធិមនុស្សការរំលោភដីធ្លីនិងបញ្ហាសុខភាពបើសិនជាលោកអ្នកចង់ចូលរួមសូមអញ្ជើញទូរស័ព្ទមកលេខ012 51 51 94ឬផ្ញើអ៊ីមែលមកកាន់ hellovoa@voanews.com លោកអ្នកថែមទាំងអាចផ្ញើសំណួរតាមទំព័រ Facebook គឺ facebook.com/voakhmer ហើយបើលោកអ្នកខកខានមិនបានស្ដាប់កម្មវិធី Hello VOA តាមការផ្សាយបន្តផ្ទាល់របស់យើងសូមអញ្ជើញទៅកាន់គេហទំព័ររបស់យើង khmer.voanews.com ហើយចុចលើពាក្យ Hello VOA ដែលស្ថិតនៅផ្នែកខាងក្រោមបំផុតដើម្បីស្ដាប់កម្មវិធីនេះឡើងវិញសូមអរគុណតទៅនេះជាបទវិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសថៃគឺជាប្រវត្តិសាស្ត្រនេះជាប្រសាសន៍របស់លោក Rex Tillerson រដ្ឋមន្ត្រីក្រសួងការបរទេសអាមេរិកកាំងលោក Rex Tillerson មានប្រសាសន៍បន្ថែមថាយើងមានសន្ធិសញ្ញាជាដៃគូជាមួយគ្នាអស់រយៈពេល184ឆ្នាំយើងជាសម្ព័ន្ធមិត្តអស់រយៈពេល60ឆ្នាំហើយយើងចង់បន្តពង្រីកទំនាក់ទំនងនេះទៀតលោករដ្ឋមន្ត្រីក្រសួងការបរទេស Tillerson បានចូលរួមគោរពវិញ្ញាណក្ខន្ធដល់ព្រះបរមសពព្រះមហាក្សត្រថៃភូមិបុលដោយបានហៅព្រះអង្គថាជាមិត្តដ៏អស្ចារ្យរបស់អាមេរិកកាំងដែលបានបង្កើតទំនាក់ទំនងរវាងសហរដ្ឋអាមេរិកនិងប្រទេសថៃឡើងនៅឆ្នាំក្រោយនេះគឺជាខួបលើកទី200នៃទំនាក់ទំនងរវាងអាមេរិកនិងប្រទេសថៃសំដោយប្រសាសន៍របស់លោករដ្ឋមន្ត្រី Tillerson បានមានប្រសាសន៍ថានេះជារឿងដ៏សំខាន់ពីព្រោះថាការបោះឆ្នោតនៅក្នុងប្រទេសថៃត្រូវគេដាក់កំណត់នៅឆ្នាំខាងមុខក៏ដូចជាការវិលត្រឡប់របស់ប្រទេសទៅកាន់រដ្ឋាភិបាលដែលគ្រប់គ្រងដោយក្រមស៊ីវិលវិញដែរយើងសង្ឃឹមថាការបោះឆ្នោតខាងមុខនឹងដំណើរការទៅតាមការគ្រោងទុកដោយមានការជួយជ្រោមជ្រែងពីបុគ្គលិកស្ថានបេសកកម្មការទូតអាមេរិកប្រទេសថៃបានបោះជំហានទៅមុខនៅក្នុងវិស័យជាច្រើនរួមទាំងសុខាភិបាលហើយជាពិសេសនោះលោករដ្ឋមន្ត្រី Tillerson បានសង្កត់ធ្ងន់ថាប្រទេសថៃបានក្លាយទៅជាប្រទេសទី2ក្នុងពិភពលោកដែលពេលនេះបានលុបបំបាត់ការឆ្លងមេរោគ HIV ឬ AIDS ពីម្ដាយទៅទារកហើយរឿងនេះគឺជាសមិទ្ធផលដ៏ពិសេសបុគ្គលិកសុខាភិបាលសហរដ្ឋអាមេរិកបានសហការដោយផ្ទាល់ជាមួយក្រុមអ្នកស្រាវជ្រាវថៃដើម្បីផលិតថ្នាំដំបងនៅក្នុងពិភពលោកដូចជាថ្នាំរលាកខួរក្បាលនិងវ៉ាក់សាំងការពារជំងឺថ្លើមប្រភេទ A ខ្លះលោករដ្ឋមន្ត្រី Tillerson បានសម្ដែងការដឹងគុណចំពោះថៃក្នុងការគាំទ្រយ៉ាងពេញទំហឹងដល់ការស្រាវជ្រាវបន្តដើម្បីជួយដោះស្រាយហើយនឹងរំពឹងថានឹងបំបាត់ជំងឺគ្រុនចាញ់មេរោគ Zika និងជំងឺនៅតំបន់ត្រូពិចផ្សេងៗទៀតជានិច្ចកាលទំនាក់ទំនងពលរដ្ឋនិងពលរដ្ឋរវាងសហរដ្ឋអាមេរិកនិងថៃមានសន្ទុះខ្លាំងហើយបន្តរីកចម្រើនទៅមុខថែមទៀតដែរជាមួយនឹងការផ្លាស់ប្ដូរយ៉ាងសកម្មនៃនិស្សិតថៃនិងនិស្សិតអាមេរិកលោករដ្ឋមន្ត្រី Tillerson បានថ្លែងថាសម្ព័ន្ធភាពរវាងសហរដ្ឋអាមេរិកនិងថៃលើបញ្ហាសន្តិសុខបើក្រឡេកមើលទៅក្រោយក្នុងចំនួនសង្គ្រាមក្នុងតំបន់វិញនៅមានលក្ខណៈរឹងមាំដដែលបច្ចុប្បន្ននេះប្រទេសទាំងពីរបានធ្វើសមយុទ្ធយោធារួមគ្នាចំនួនជាង130លើកលោកបានបន្ថែមទៀតថានេះគឺជាការបញ្ជាក់អំពីសក្ខីភាពដ៏អស្ចារ្យថាតើសម្ព័ន្ធភាពនេះជិតដិតដល់កម្រិតណាហើយថាតើសហរដ្ឋអាមេរិកផ្ដល់តម្លៃបែបណាចំពោះទំនាក់ទំនងនេះហើយថាតើរដ្ឋាភិបាលថៃផ្ដល់តម្លៃប៉ុណ្ណាដល់ការនេះសហរដ្ឋអាមេរិកទន្ទឹងរង់ចាំទៅមុខដើម្បីកសាងទំនាក់ទំនងជាប្រវត្តិសាស្ត្រដែលខ្លួនមានជាមួយប្រទេសថៃនៅក្នុងឆ្នាំទៅមុខទៀតលោកអ្នកទើបតែបានស្ដាប់បទពិចារណកថាដែលឆ្លុះបញ្ចាំងពីទស្សនៈរដ្ឋាភិបាលអាមេរិកកាំងជ
លោកអ្នកនាងជាទីមេត្រីនៅក្នុងការផ្សាយរបស់ VOA នៅព្រឹកស្អែកនេះពីម៉ោង 5 ដល់ម៉ោង 5:30 នាទីសូមលោកអ្នកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ព័ត៌មានថ្មីៗពីប្រទេសកម្ពុជាពីតំបន់អាស៊ីនិងពីជុំវិញពិភពលោក តតទៅទៀតនេះលោកឈឹមសុមេតនឹងជួនព័ត៌មានអន្តរជាតិបញ្ចប់សូមអញ្ជើញលោកសុមេតបាទអរគុណនៅខាងអង្គការនេះពួកប៉ូលីសឥណ្ឌូនេស៊ីបានបញ្ជាក់ឈ្មោះបាត់ប្រជិតអ៊ីស្លាមជ្រុលនិយមម្នាក់ថាជាជនជាប់សង្ស័យសំខាន់ជាងគេនៅក្នុងការបំផ្ទុះគ្រាប់បែកអតិខិតនិងការវាយប្រហារដោយកំភ្លើងដែលបានបណ្ដាលឲ្យមនុស្ស 7នាក់បាត់បង់ជីវិតក្នុងទីក្រុងយ៉ាកាតាកាលពីឆ្នាំទៅមិញ លោកសិទ្ធជូវ៉ាស៊ីស្តូអ្នកនាំពាក្យប៉ូលីសជាតិឥណ្ឌូនេស៊ីបានលើកឡើងថាឈ្មោះអាម៉ាន់អាប់ឌុរ៉ាម៉ាន់មានដឹកនាំនៃបណ្ដាញជនសកម្មប្រយុទ្ធមួយមានចំណងទាក់ទងជាមួយពួករដ្ឋអ៊ីស្លាមបានបញ្ជាពីគុកឲ្យមានការវាយប្រហារកាលពីថ្ងៃទី14ខែមករាឆ្នាំ2016ឈ្មោះអាប់ឌុរ៉ាម៉ាន់ស្ថិតនៅក្នុងចំណោមក្រុមអ្នកទោសជាង 9 ឯករាជ្យនៃប្រទេសឥណ្ឌូនេស៊ីកាលពីថ្ងៃទី7ខែសីហាឆ្នាំនេះអញ្ញាធិអ៊ីនឌូនេស៊ីបានរៀបរៀងគាត់មិនឲ្យមានសេរីភាពដោយបានចាប់ខ្លួនគាត់ពីបទជាប់សង្ស័យថាបានសម្របសម្រួលការវាយប្រហារមួយចំនួននៅពេលគាត់ជាប់គុកដោយសារមុខនីតិរបស់គាត់ក្នុងការរៀបចំជំរុំវឹកវើងពួកជនសកម្មប្រយុទ្ធមួយកន្លែងកាលពីឆ្នាំ2010លោកវ៉ាស៊ីស្តូបានថ្លែងថាអាប់ឌុរ៉ាម៉ាន់ បានត្រូវចាប់ប្រកាន់ពីការបញ្ជានិងការលើកទឹកចិត្តពួកជនសកម្មប្រយុទ្ធឲ្យធ្វើអាម៉ាលីយ៉ាដោយលោកប្រើពាក្យអារ៉ាប់ដែលមានន័យថាការបំផ្ទុះគ្រាប់បែកអត្តឃាត ទីភ្នាក់ងារបន្ធូរបន្ថយគ្រោះមហន្តរាយឥណ្ឌូនេស៊ីបានរាយថាតួលេខភ្លើងឆេះដែលកើតឡើងក្នុងរដូវប្រាំង បានឡើងដល់ជាង 500 ហើយខេត្តមួយទៀតដែលជាខេត្តទី6បានប្រកាសថាក្នុងស្ថានភាពអាសន្នលោកស៊ុតតូពូភូវូមូក្រូហូអ្នកនាំពាក្យបាននិយាយនៅថ្ងៃអង្គារនេះថារូបភាពពីកាយរណបបង្ហាញថាមានករណីភ្លើងឆេះចំនួន 538បានកើតឡើងនៅក្នុងខេត្តចំនួន 28ដែលតួលេខនេះបានកើនឡើងពី160កាលពីដើមខែនេះ ក្រុមហ៊ុនដាំដំណាំនានានិងអ្នកភូមិជារឿយៗដុតព្រៃដើម្បីយកដីដាំដំណាំលោកលូក្រូហូបានថ្លែងថាខេត្តសិនត្រូគ្លីមន្តានគឺជាខេត្តចុងក្រោយហើយដែលប្រកាសថាស្ថិតក្នុងភាពអាសន្នប្រធានខាងបរិមាណនោះរបស់ប្រទេសអ៊ីរ៉ង់បានព្រមមានការពីថ្ងៃអង្គារនេះថាប្រទេសរបស់លោកត្រូវការរយៈពេលតែ5ខែប៉ុណ្ណោះដើម្បីផលិតសារធាតុយូរ៉ាញូម អាចដល់20%ដែលកម្រិតនោះគឺអាចប្រើប្រាស់ដើម្បីផលិតអាវុធបរិមាណបានកម្មវិធីផ្សាយរបស់ VOA នៅយប់នេះចប់តែប៉ុណ្ណេះប៉ុន្តែលោកអ្នកនាងនៅអាចស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមរយៈគេហទំព័រយើង khmer.voanews.com ហើយនៅព្រឹកស្អែកសូមលោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់យើងពីម៉ោង 5 ដល់ម៉ោង 5:30នាទីតាមរលកវិទ្យុ 41.49 MHz ត្រូវនឹងកម្រិត 9320 5515 15 គីឡូហឺតសូមលោកអ្នកនាងប្រកបដោយសុភមង្គលគ្រប់ប្រការរីករាយសួស្តី This program has come to you from the Voice of America, Washington.